ជាសូមជម្រាបសួរនឹងស្វាគមន៍អស់លោកអ្នកនាងជីទេមេត្រីនៅពេលនេះផងដែរក៏សូមជូនពរដ៏មេត្តាតេតងទៅនឹងបច្ចុប្បន្នភាពជំងឺ Covid-19 យោងតាមផេកផ្លូវការរបស់กระทรวงសុខាភិបាលស្ដីពីករណីវិជ្ជមានជំងឺ Covid-19 ចំនួន2អ្នកនិងមានអ្នកជាសះស្បើយនៅថ្ងៃទី9ខែធ្នូឆ្នាំ2020 ក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺកូវីដ -19 នៃកម្ពុជាមានដូចខាងក្រោមមួយស្ថានភាពជំងឺកូវីដ -19 នៅទូទាំងប្រទេសកិត្តិប្រម៉ង7និង00នាទីព្រឹកថ្ងៃទី10ខែធ្នូឆ្នាំ2020ស្ថានភាពជំងឺកូវីដ -19 នៃកម្ពុជាធៀបទៅនឹងចំនួនអ្នកមានវីរុសកូវីដ -19 ទាំងអស់នៅក្នុងចំនួននោះមានស្រី63នាក់និងបុរស244នាក់ អ្នកមានវីរុសកូវីដ19មានចំនួនសរុប356អ្នកស្ត្រី83អ្នកនិងបុរស273អ្នកអ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យផ្នែកគមផ្នែកខ្មែរសូវៀតរាជធានីភ្នំពេញចំនួន36អ្នកស្ត្រី15អ្នកនិងបុរស21អ្នកអ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចាក់អង់រ៉េរាជធានីភ្នំពេញចំនួន13អ្នកក្នុងនោះស្ត្រី5អ្នកនិងបុរស8អ្នកអ្នកសម្រាប់ ២ករណីវិជ្ជមាន virus covid 19ចំនួន2អ្នក1ជាអ្នកដំណើរចូលមកកម្ពុជាដែលមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកា បារោះជុនជិតខ្មែរឈ្មោះជ័យវាស្នាអាយុ29ឆ្នាំមានឫសីឋានស្ថិតនៅខុំទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលជាអ្នកធ្វើដំណើមកពីប្រទេសជប៉ុនដោយឆ្លងកាត់ប្រទេសកូរ៉េខាងត្បូងតាមជើងហោះហើរមកដល់ថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020លទ្ធផលធ្វើតេស្តវត្ថុសំណាកលេខទី2នៅថ្ងៃទី13នៃការធ្វើចតលសារបស់បារោះរូបនេះផ្ដាល់ដល់ជាស្ថានប៉ាសទ័រកម្ពុជារាជធានីភ្នំពេញគឺជាវិជ្ជមានវីរុសកូវីដ19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាច់ សម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញ42ជាអ្នកពពកូនតំណាងព្រឹទ្ធសភាសហគមន៍28វិជ្ជការបរិសុទ្ធជនជាតិខ្មែរឈ្មោះខនប្រសាអាយុ37ឆ្នាំមានអាស័យដ្ឋានស្ថិតនៅសង្កាត់បឹងកក់2ខណ្ឌទូករាជធានីភ្នំពេញបានទៅហាងសិនដូសាខាបឹងកេងកងដែលបានរកឃើញអ្នកមានវីរុស Covid-19 ចំនួន5អ្នករួចមកហើយដែលកម្ពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀត ចំនួន2អ្នកស្រ្តីម្នាក់ប្រុសម្នាក់និងមណ្ឌលសុខភាពចក្រភេរីចំនួន3អ្នកស្រ្តីម្នាក់និងបុរស2អ្នកលទ្ធផលធ្វើតេស្តវត្ថុសំណាករបស់បុគ្គលខាងលើដាល់ដល់ទីស្ថាន Pasteur រាជធានីភ្នំពេញគឺវិជ្ជមានវីរុស Covid-19 ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាច់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញ3មិនមានអ្នកជាសះស្បើយនៅថ្ងៃទី9ខែធ្នូឆ្នាំ2020 ចាសចឹងនេះគឺជាដំណឹងដែលតកតងទៅនឹងបច្ចុប្បន្នភាពជំងឺ Covid-19 ចាសសរុបរួមមកវិញនៅក្នុងថ្ងៃនេះផងដែរគឺយើងរកឃើញវិជ្ជមានក្នុងចំនួន2អ្នកទៀតហើយដែលមួយចាសគឺជាចារបរិភ្នាក់ដែលគាត់អញ្ជើញមកពីខាក្រៅប្រទេសនោះទេមិនមែនចាសពាក់ព័ន្ធទៅនឹងព្រឹត្តិការសហគមន៍នោះទេសម្រាប់អាទី2ឯនេះវិញគឺពាក់ព័ន្ធទៅនឹងព្រឹត្តិការសហគមន៍28វិជ្ជការតែម្ដងចាសគឺនៅហាងសិនដូចឹងគឺ សរុបមកចាស់ចំនួន5អ្នករួមមកហើយចាស់ដល់ថែម1នេះទៀតគឺឡើងដល់6អ្នកចាអញ្ចឹងនេះគឺសម្រាប់ចាបងប្អូនជឿដែលគាត់មានវិជ្ជមាន virus covid 19ចានេះខ្លះគឺពីនិតលឹកទី1មិនទាន់ឃើញទេពីនិតលឹកទី2ចាគឺទើបបានឃើញចាថ្ងៃ13ថ្ងៃទី13នឹងថ្ងៃធ្វើអាចតាលសាទើបពីនិតឃើញដូច្នេះហើយក៏សូមសំណងប្អូនបងប្អូនវាជាពររបស់យើងចានៅតែរក្សានៅអនាម័យខ្លួនប្រាណជាពិសេសលាងសម្អាតដៃជាមួយនឹងសាប៊ូឲ្យបានយកញប់ ចាជាមួយនឹងចែឡើងដៃឬក៏អកលដើម្បីកម្ចាត់ដើម្បីរោគចាឲ្យហាមយកមកប៉ះភ្នែកមុខឲ្យនឹងមាត់របស់យើងចាព្រោះវាងាយនឹងឆ្លងមេរោគមែនតើនឹងមួយវិញទៀតចាពាក់ម៉ាស់ចាបើមិនដូច្នេះយើងចាំបាច់ខ្លាំងតែទីកន្លែងដែលមានមនុស្សម្នាច្រើនចាចាចាខ្ញុំសូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានរបស់អស់លោកអ្នកជួបគ្នាជាមួយនឹងវីដេអូថ្មីថ្មីចាជាបន្តទៀតនៅពេលក្រោយចានៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នាជាមួយនឹង